ចង់ទិញឡានជិះតើគួរទិញឡានប្រើម៉ាស៊ីនសាំងឬម៉ាស៊ីនម៉ាស៊ូតសពថ្ងៃរថយន្តប្រើប្រាស់ប្រេងសាំងមានចំនួនប្រើប្រាស់ច្រើនជាងរថយន្តដែលប្រើប្រាស់ប្រេងម៉ាស៊ូតសម្រាប់ការងារប្រចាំថ្ងៃប៉ុន្តែបើនិយាយពីវិស័យដឹកជញ្ជូនវិញរថយន្តភាគច្រើនជាប្រភេទម៉ាស៊ីនម៉ាស៊ូតម៉ាស៊ីនសាំងនិងម៉ាស៊ីនម៉ាស៊ូតសុទ្ធតែមានគុណសម្បត្តិនិងគុណវិបត្តិដូចគ្នាម៉ាស៊ីនសាំងគឺជាម៉ាស៊ីនដែលពេញនិយមបំផុតក្នុងពិភពលោកដោយវាដំណើរការដោយការដុតប្រេងសាំងរួមជាមួយនឹងខ្យល់នៅក្នុងស៊ីឡាំងរបស់ម៉ាស៊ីនរថយន្តដើម្បីបង្កើតជាថាមពលសម្រាប់អូសកង់ទៅមុខនិងធ្វើការបើកម៉ាស៊ីនត្រជាក់ជាដើមបាននិយាយឲ្យលម្អិតក្នុងន័យបច្ចេកទេសវិញស៊ីឡាំងរបស់ម៉ាស៊ីនរថយន្តសម្រាប់ទ្រទ្រង់ចំហេះបានបង្កើតឡើងដោយល្បាយរបស់សាំងនិងខ្យល់ពីខាងក្រៅបូករួមនឹងប៊ូស៊ីដែលទទួលអគ្គិសនីពីអាគុយនិងបង្កើតជាផ្កាភ្លើងសម្រាប់បង្កើតជាចំហេះក្នុងស៊ីឡាំងនេះឡើងចំណែកឯម៉ាស៊ីនម៉ាស៊ូតវិញស្រដៀងទៅនឹងម៉ាស៊ីនសាំងដែរតែខុសគ្នាត្រង់ថាម៉ាស៊ីនម៉ាស៊ូតមិនមានប៊ូស៊ីដើម្បីបង្កើតចំហេះឡើយវិធីសម្រាប់បង្កើតចំហេះរបស់ម៉ាស៊ីនម៉ាស៊ូតគឺវាបូមយកខ្យល់ពីខាងក្រៅមកបង្ហាប់ឲ្យណែនខ្លាំងហើយកើនសីតុណ្ហភាពខ្ពស់ខ្លាំងក្រោយមកវាក៏បាញ់ប្រេងម៉ាស៊ូតចូលទៅក្នុងខ្យល់នោះហើយចំហេះក៏កើតឡើងតែម្ដង1ម៉ាស៊ីនសាំងគុណសម្បត្តិម៉ាស៊ីនសាំងមានកម្លាំងសេះខ្លាំងជាងម៉ាស៊ីនម៉ាស៊ូតម៉ាស៊ីនសាំងងាយស្រួលក្នុងការកែតម្រូវការបន្ថែមផ្សេងៗចំហេះរបស់ម៉ាស៊ីនសាំងមិនសូវបំពុលបរិស្ថានទេនៅក្នុងប្រទេសមួយចំនួនប្រេងសាំងមានតម្លៃថោកជាងម៉ាស៊ូតព្រោះម៉ាស៊ូតបំពុលបរិស្ថានខ្លាំងជាងសាំងដូចនេះរដ្ឋយកពន្ធច្រើនប៉ុន្តែនៅក្នុងប្រទេសយើងម៉ាស៊ូតមានតម្លៃថោកជាងសាំងគុណវិបត្តិអាយុការប្រើប្រាស់របស់ម៉ាស៊ីនសាំងខ្លីជាងម៉ាស៊ីនម៉ាស៊ូតរថយន្តប្រើម៉ាស៊ីនសាំងលក់ចេញខាតច្រើនជាងរថយន្តប្រើម៉ាស៊ីនម៉ាស៊ូតម៉ាស៊ីនសាំងមានកម្រិតស៊ីប្រេងច្រើនជាងម៉ាស៊ីនម៉ាស៊ូតតម្លៃប្រេងសាំងមានតម្លៃថ្លៃជាងប្រេងម៉ាស៊ូតសម្រាប់ប្រទេសយើង2ម៉ាស៊ីនម៉ាស៊ូតរថយន្តប្រើម៉ាស៊ីនម៉ាស៊ូតលក់ចេញបានថ្លៃជាងម៉ាស៊ីនសាំងម៉ាស៊ីនម៉ាស៊ូតមានកម្រិតស៊ីប្រេងតិចជាងបើធៀបទៅនឹងម៉ាស៊ីនសាំងម៉ាស៊ីនម៉ាស៊ូតមានដំណើរការរលូនជាងម៉ាស៊ីនសាំងម៉ាស៊ីនម៉ាស៊ូតមានកម្លាំងរវល់ជុំខ្លាំងជាងម៉ាស៊ីនសាំងសម្រាប់ការងារធ្ងន់ៗធ្វើការដឹកនិងសណ្ដោងជាដើមនិងការបើកបរផ្លូវឆ្ងាយបានល្អជាងម៉ាស៊ីនសាំងគុណវិបត្តិរថយន្តប្រើម៉ាស៊ីនម៉ាស៊ូតភាគច្រើនមានតម្លៃថ្លៃជាងរថយន្តប្រើម៉ាស៊ីនសាំងចំហេះរបស់ម៉ាស៊ូតមានអក្សរកំទេចកំទីច្រើននិងមិនស្អាតដូចសាំងម៉ាស៊ីនម៉ាស៊ូតមានកម្លាំងសេះតិចមិនសូវស្ទុះដូចទៅនឹងម៉ាស៊ីនសាំងបើមានទំហំស៊ីឡាំងប៉ុនគ្នាម៉ាស៊ីនម៉ាស៊ូតផ្ដល់ផលប៉ះពាល់ច្រើនដល់បរិស្ថានព្រោះផ្សែងវាមានសារធាតុពុលច្រើនការថែទាំម៉ាស៊ីនម៉ាស៊ូតត្រូវចំណាយប្រាក់ច្រើនបើធៀបទៅនឹងម៉ាស៊ីនសាំងម៉ាស៊ីនម៉ាស៊ូតចាស់ៗមានសំឡេងលាន់ខ្លាំង